nữa này. Hả? Giờ bảo anh xin đi. Chúng ta anh ăn ban ca ấy chẳng phải xin sram chăng? Mình chẳng tiệt bao. Anh đang ơi, anh kia là mung. Anh vừa ăn ban ca. Anh chẳng tại bên xin sram. បងញោមសម្រេចចិត្តហើយអាត្មាមិនហ៊ានខាត់ញោមទេហើយត្រូវចងចាំថាព្រះនឹងតាមថែរក្សាមនុស្សដែលប្រព្រឹត្តល្អជានិច្ចអញ្ចឹងកណាសូមផ្ញើកូននៅបម្រើព្រះអង្គផងខ្លួនអាកូនកំព្រានឹងប្រាប់